សួស្តីបងប្អូនសម្រាប់រូបរាងរថយន្តដែលបងប្អូនបានឃើញនេះបងប្អូនពិតជាបានស្គាល់ហើយនៅក្នុងប្រទេសកម្ពុជាយើងគេឲ្យឈ្មោះវាថា Ford Territory សម្រាប់ version ឆ្នាំ2022ផងដែរវាជារថយន្តមួយដែលកំពុងតែមានទីផ្សារមានវត្តមានមានភាពពេញនិយមខ្លាំងមែនទែននៅក្នុងប្រទេសកម្ពុជាយើងWanna sleep in, cause I got something to prove I gotta take what I hate and finally make a move I think of you and all the shit you don't do Well I'ma make hella sure that I don't become you Ha! Have no regrets, yeah I'm tied up my chest I'll never forget what it's like to be in debt Been stabbed in the back bed, I'll show you what happens Pass me the mic and I'll show you with action ទំនឹងនេះនៅក្នុងពេលថ្មីថ្មីនេះផងដែរយើងបានឃើញហើយថា Ford បានធ្វើការបញ្ចេញនៅ Ford Territory សម្រាប់ version ឆ្នាំ2023ដែលយើងសម្លឹងមើលទៅរូបរាងលក្ខណៈខាងក្នុងខាងក្រោយពីមុខពីក្រោមពីលើពីចំហៀងឆ្វេងស្ដាំរបស់វាមានការរចនានិងការរៀបចំខុសប្លែកអំពី Ford ឆ្នាំ2022ខ្លាំងមែនទែនទាំងអស់នេះហើយដែលគេតែងតែដាក់បង្ហាញនៅក្នុងពិធីតាំងពិព័រណ៍មួយដែលបង្ហាញនៅក្នុងប្រទេសចិនដែលពេលថ្មីថ្មីផងដែររថយន្តមួយនេះសម្រាប់ version ដែលគេដាក់លក់នៅក្នុងប្រទេសចិនមាន logo design ជាអក្សរចិននៅខាងក្រោយតែម្ដងហើយក្នុងពេលថ្មីថ្មីនេះ Ford នៅក្នុងប្រទេសកម្ពុជាក៏បានដាក់ឲ្យអតិថិជនរបស់ខ្លួនធ្វើការកម្ង់ទៅតាមតម្រូវការរបស់ខ្លួនផងដែរនៅក្នុងនេះយើងចាប់អារម្មណ៍ឃើញថាវាត្រូវបានគេដាក់ឲ្យកម្ង់ដែលអាចមានតម្លៃ 48,900 នៅក្នុងទីផ្សារប្រទេសកម្ពុជារថយន្តមួយនេះបើនិយាយអំពីបណ្ដោយរបស់វាមានបណ្ដោយ 4.6 តឹកហើយសម្រាប់ទទឹងរបស់វា 1.9 តឹកតែបើយើងនិយាយអំពីកម្ពស់របស់វាតែ 1.7 តឹកទេវាជារថយន្តមួយប្រភេទដែលវាស៊ីសាំងចន្លោះពី 7.5 លីត្រក្នុងរយៈចម្ងាយ100គីឡូម៉ែត្រសម្រាប់ថងសាំងដែលយើងឲ្យឈ្មោះថា reservoir របស់វាអាចបន្ទុកបានរហូតដល់60លីត្រផងដែរសម្រាប់ option របស់វាត្រូវបានគេចែកចេញជា4តែមិនដឹងថានៅក្នុងប្រទេសកម្ពុជាយើងក្រុមហ៊ុននឹងនាំចូលមកប៉ុន្មាន option ទេនៅក្នុងនេះយើងបានឃើញថាកង់របស់វាមានទំហំ18អិង19អិង20អិងទៅតាម option របស់វាផ្សេងផ្សេងទៅតាមតម្រូវការផ្សេងផ្សេងផងដែរយើងបានឃើញថាវាបំពាក់ជាមួយនឹងម៉ាស៊ីនដែលមានទំហំ 1.5 ប្រភេទ EcoBoost ដែលអាចផលិតនៅកម្លាំងបានខ្លាំងមែនទែនរហូតដល់170សេផងដែរវាប្រើបច្ចេកវិទ្យាប្រអប់លេខ7លេខអូតូម៉ាទិកដែលយើងឲ្យឈ្មោះថា EC ដែលជាប្រភេទចង្កឹះលេខមួយយ៉ាងដែលប្រើអេឡិចត្រូនិកសម្រាប់ចុចបញ្ជា function ទៅលើលេខនីមួយនីមួយតែម្ដងរួមជាមួយនឹងការបំពាក់នៅអេក្រង់ touch screen ដែលមាន2ប្រភេទទី1វាដើរតួជា tableau នៅពីមុខចង្កូតរបស់យើងដែលមានទំហំ7អិនទី2ជាអេក្រង់ touch screen ដែលភ្ជាប់ចមោដែលភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យា 3 SIM ផងដែរហើយមានទំហំ 12.3 អិននៅក្នុងនេះយើងបានចាប់អារម្មណ៍ឃើញថារថយន្តដែលផ្ទុកមនុស្សបាន5នាក់មួយនេះប្រភេទចង្កូតរបស់វានៅតែប្រើបច្ចេកវិទ្យា IPS ដែលជាចង្កូតផ្ដាល់ផាសុកភាពនៅក្នុងការបបោស្រាលមិនថា pick up មិនថាប្រភេទ Ford Territory 2023ទេតែត្បិតវារៀងធំរៀងធ្ងន់តែវាពិតជាស្រាលចង្កូតរបស់វាវាជារថយន្តមួយដែលមានទម្ងន់1630គីឡូក្រាមដែលជារថយន្តបង្ហាញអំពីភាពធ្ងន់ហាប់មាំនៃការរត់នៅលើដងផ្លូវយើងចាប់អារម្មណ៍ឃើញថារថយន្តមួយស៊េរីនេះគឺមានការពេញនិយមខ្លាំងមែនទែនសម្រាប់អ្នកប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាយើងដោយសារតែរូបរាងដ៏ទាន់សម័យហើយនិងភាពទំនើបដែលត្រូវបានគេបំពាក់បើយើងមើលឲ្យចំពីខាងមុខវាការរចនាថ្មីសម្រាប់អំពូលដែលគេបង្កប់នៅខាងលើឥឡូវគេត្រូវយកបដានៅខាងក្រោមដើម្បីធ្វើឲ្យពន្លឺនឹងភ្លឺខ្លាំងជាងមុនក៏ដូចជាបានឆ្ងាយជាងមុនបូករួមជាមួយនឹង LED សេរីថ្មីវាបានបំពាក់មកជាមួយនឹងប្រភេទ daytime running light ហើយអ្វីដែលអស្ចារ្យបច្ចេកវិទ្យា360 pilot របស់វាក៏ត្រូវបានបំពាក់ទៅលើរថយន្តមួយសេរីនេះដែរ
ហើយបងប្អូនចូលមកទស្សនាហើយមានសំណួរផ្សេងៗអាចសាកសួរខ្ញុំបានតាមរយៈ page ថ្មីរបស់ខ្ញុំឈ្មោះថា page អ្នកលក់ IT ដែលស្ថិតនៅចុច Facebook វាជាអសរឡាតាំងថា page បន្តមកបងប្អូនអាចវាជាអសរភាសាជាតិថាអ្នកលក់ IT អាចឆាតសួរអំពីព័ត៌មានទូទៅចាក់ទៅនឹងខ្លួនបានផងដែរហើយថាការឆែកមើលប្រវត្តិឡើងបន្តមកពីស្រុកក្រៅខ្លាចមានបញ្ហាក្លាប់ខ្លួនឆែកបុគ្គលតាឬក៏បញ្ហាអ្វីមួយកើតឡើងចំពោះរយន្តអាចធ្វើការ checkណាជាមួយនឹង page IT Autocheck បានផងដែរអរគុណច្រើនសម្រាប់ការចូលមកទស្សនារបស់បងប្អូនទាំងអស់គ្នាហើយនឹងការជួយគាំទ្រដោយគ្រាន់តែចុច like ទៅលើ page ហើយនឹងជួយចុច subscribe ទៅលើ channel នៅលោក IT ទាំងអស់គ្នាផងជួបគ្នានៅ video ក្រោយ